ៃនេះយើងរំលឹកជញ្ជនៈថក្នុងសភុជំនួយភាសាខ្មែរថ្នាក់ទី1កូនកូនមើលរូបនេះទាំងអស់គ្នារូបនេះគឺតាក់ទងទៅនឹងអត្តបទខ្លីរបស់យើងតើកូនឃើញមានរូបអ្វីខ្លះកូនចាគឺមានរូបក្មេងប្រុសម្នាក់ហើយមានខោតើនេះគឺជាសត្វអ្វីកូនចាគឺជាសត្វឆ្កែតើកូនកូនចាំអត់កូនកាលពីមេរៀនមុនតួអង្គសត្វឆ្កែរបស់យើងគឺមានឈ្មោះអ្វីកូនចាល្អណាស់គឺមានឈ្មោះថាកើកើហើយអត្តបទខ្លីរបស់យើងគឺមានចំណងជើងថាខោចៅថៃកូនកូនមើលរូបភាពនិងចំណងជើងអត្តបទរបស់យើងរួចហើយតើកូនកូនដឹងទេថាអត្តបទខ្លីរបស់យើងនឹងនិយាយអំពីអ្វីកូនចាឥឡូវកូនកូននាំគ្នាទៅបន្តិចសិនមើលកូនអ្នកគ្រូនឹងបង្ហាញអត្តបទពេញឲ្យកូនកូនមើលហើយកូនចាំស្ដាប់អ្នកគ្រូអានទាំងអស់គ្នាថាអត្តបទរបស់យើងនេះនិយាយអំពីអ្វីខោចៅថៃកើកើខំខោចៅថៃចៅថៃជាខោចៅថៃដេខោចៅថៃដូខោបន្ទាប់ពីកូនស្ដាប់អ្នកគ្រូអានអត្តបទនេះរួចហើយឥឡូវបន្តមកទៀតកូនកូនត្រូវចូលរួមអានអត្ថបទនេះជាមួយអ្នកគ្រូវិញម្ដងខោចៅថៃកើកើខំខោចៅថៃចៅថៃជាខោចៅថៃដេខោចៅថៃដូខោកូនកូនត្រូវអានអត្ថបទនេះដោយខ្លួនឯងវិញម្ដងដោយប្រើសៀវភៅជំនួយភាសាខ្មែរនៅទំព័រទី63កូនមើលរូបភាពនេះទាំងអស់គ្នារូបដំបងនេះតើកូនកូនស្គាល់ទេកូនចាគឺជារូបខាវហើយចំណែករូបបន្ទាប់វិញគឺជារូបរបស់អ្នកណាកូនកូនទៅទៅរៀនអំបញ្ញមិញចាគឺជារូបរបស់ចៅថៃហើយរូបចុងក្រោយវិញជារូបអ្វីកូនយើងមើលមានចេះមានម្ជុលតើគេកំពុងតែធ្វើអ្វីចារូបនេះគឺជារូបដេអ្នកគ្រូក៏មានស្រាក់នឹងជញ្ជនៈមួយចំនួនរួចហើយសម្រាប់កូនកូនបំពេញបន្ថែមឥឡូវកូនមើលខាវហើយអ្នកគ្រូមានស្រាក់អ្វីដែរកូនចាអ្នកគ្រូមានស្រាក់អោរួចហើយបើអ្នកគ្រូមានស្រាក់អោរួចហើយតើអ្នកគ្រូត្រូវបន្ថែមអ្វីទៀតកូនដើម្បីឲ្យបានទៅជាពាក្យខាវចាល្អណាស់អ្នកគ្រូត្រូវបន្ថែមអក្សរខខអោខាវចំពោះរូបភាពដតៃទៀត